សម្បត្តិប ਾਸ ទុំកិត្តិសពដានេះមិនមែនគ្រាន់តែប្រកួតសងសឹកធម្មតាទេសំខាន់លែងលក្ខណៈឈុតធំមួយនេះទៀតអ្នកប្រដាល់គុណខ្មែរក្របីប្រៃពេជ្រសម្បត្តិនឹងត្រូវទទួលភារកិច្ចសំខាន់ក្នុងការប្រកួតថ្ងៃសៅរ៍សប្តាហ៍នេះទល់នឹងកីឡាកតថៃទុំកិត្តិ។ច يكا បាត់នេះបើយើងនិយាយអំពីកីឡាកតថៃទុំកិត្តិ គឺពេជ្រសម្បត្តិចាំមិនភ្លេចនោះទេព្រះរូបគេធ្លាប់ចាញ់ពិន្ទុបាត់បងខ្សែក្រវ៉ាត់ម្ដងនៅទឹកដីអូស្ត្រាលីកាលពីខែវិច្ឆិកាឆ្នាំ2023คณะដឹកក្រោយចាប់ការប្រកួតនោះភ្លៀងក៏មានការសំណុំពរពីអ្នកគាំទ្រឲ្យរៀបចំការប្រកួតស្ងឹកម្ដងទៀតរវាងអ្នកទាំងពីរផងដែរតទៅទៅពេលនេះជំនួបខាងលើប៉តិមានកាត់ឡើងមិននៅលើទឹកដីកម្ពុជាក្នុងសប្ដាហ៍នេះក្នុងនោះផងដែរសម្រាប់ជំនួបខាងលើគឺ សម្ប <Aufsulleg> ត <Rawtober> ្តិប៉ះទុំកេតិមិនមែនគ្រាន់តែជាការសង្សិកធម្មតាប្រកួតកងធំនោះទេគឺលេចឮថានឹងប្រកួតកងតូចឬកងចេញមរៀមទៀតផងនេះដែរអាចនិយាយថាភិរយមួយសម្រាប់សម្បត្តិព្រោះប្រិយមិត្តដឹងហើយថាកងតូចជាជំនាញរបស់សម្បត្តិហើយរបស់គេក៏មិនដែលចាញ់ក្នុងការប្រកួតដែលប្រើប្រាស់កងចេញមរៀមនេះដែរចា៎បងប្អូនទាំងអស់គ្នាយ៉ាងមិនដែរចាជំនួបពេជ្រសម្បត្តិជាមួយនឹងទុំកេតិសัปដានេះក៏កៀកកាន់តែជិតមកដល់ហើយចាអញ្ចឹងយើងរង់ចាំមើលទាំងអស់គ្នាថាតើសម្បត្តិ អាចបៃផ្ដួលទុំកិតិបានអត់គណៈដេបកាត់ពីមុនចាស់គាត់ធ្លាប់ចាញ់ពន្ធុទៅលើទុំកិតិនៅលើទឹកដីអូស្ត្រាលីប៉ុន្តែពេលខ្លះចាក់កីឡាក៏ផ្នែកយើងគាត់ចេញទៅក្រៅស្រុកគឺប្របាកនឹងយកឈ្នះចាស់ជាមួយនឹងដៃគូដោយសារតែចាញ់អាកាសធាតុចាញ់ទឹកដីអីអញ្ចឹងទៅឥឡូវនេះគឺមកលេងនៅក្នុងស្រុកខ្មែរហើយជាជំនាញរបស់សម្បត្តិទៀតយើងចាំមើលថាតើ សម្បត្តិអាចធ្វើបានល្អគម្រិតណាស់នៅក្នុងសប្តាហ៍នេះអរគុណបងប្អូនចាសសម្រាប់អត្ថបទមួយនេះនាងខ្ញុំសូមបញ្ជាក់តែត្រឹមនេះសំខាន់តែអភ័យទោសបើសិនជាមានកំហុសខុសឆ្គងត្រង់ប្រការណាមួយដែរមិនសំរុំសូមជម្រាបលា